បាទសួស្តីបងប្អូនហ្នឹងហើយបាទហើយបងប្អូនឮឯងបងប្អូនហ្នឹងឯងនៅខាងមុខខ្ញុំហ្នឹងគឺស្ទឹងបាទស្ទឹងចលងពពតាហ្នឹងជ្រោះអូហ្នឹងបាទអូផងស្ទឹងផងអ្នកខ្លះគេហៅអូអ្នកខ្លះគេហៅស្ទឹងហ្នឹងណាបាទអញ្ចឹងឮឯងបងប្អូនទឹកបាទកំពុងឡើងបាទនិយាយថាណ້ອຍណារេងត្បូងឯងបងប្អូនហ្នឹងរេងត្បូងរេរេអញ្ចឹងទៅតែមិនស្ទុំពីលើមកគឺទឹកឡើងវូវូបងប្អូនហ្នឹងឯងបាទស្រុកនេះបាទអាចសួស្តីបងប្អូនមិនតតទទួលទានបាយទេបងប្អូនអើយបាទតនេះបាទចុងផៅនៅហ្នឹងហើយផ្លោបបតិសាមានកំប៉ុងត្រីខវគ្គមួយមកដាំបាយរៀងៗខ្លួនអ្នកមកក្តាប់បាទដាំបាយកំប៉ុងនេះបងប្អូនឆ្ងាញ់ណាបាទឆ្ងាញ់ទេបងប្អូនដាំបាយកំប៉ុងឆ្ងាញ់អាចសួស្តីបាទបញ្ញាបាទសួស្តីពិនពិនបាទសួស្តីកុំឃើញលោកកមិនចឹងបងប្អូនទទួលទានអីហើយនៅបងប្អូនហ្នឹងហើយទទួលទានហ្នឹងណងដែលខ្ញុំកាលឲ្យខ្ញុំដេកបងប្អូនហ្នឹងដេកពីប្រហែលថ្ងៃមុនបងប្អូនដែលខ្ញុំមកមុនខ្ញុំឃើញសពឃើញនារីម្នាក់ស្អាតជាជនជាកលាបងប្អូនហ្នឹងឯងបាទជនជាកលាចឹងឃើញដងទឹកចឹងបាទនិយាយទៅចង់ព្រឺក្បាលបងប្អូននៅកន្លែងខ្ញុំមានដើមល្វាធំមួយបាទឡើងអើសອບចឹងទៅឃើញឡើងបាទឃើញដងទៅសើចញឹមដាក់យើងទៅក៏មកប្រព្រឹត្តភ្នែកបងប្អូនលឿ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 មកដល់ចុងជើងតាកន្លែងចឹងចឹងញឹមចង់ដឹងបងប្អូនហ្នឹងហ៎ចង់ដឹងតែចង់ឲ្យទល់មុខនិយាយគ្នាហ្នឹងបងប្អូនតែគេអញ្ចឹងគេមិនងាយជួបយើងទេបងប្អូនហ្នឹងតែយើងហ៊ានពេកគេមិនហ៊ានជួបយើងទេអញ្ចឹងនៅខាងនេះគេហៅថាភូមិកលាបងប្អូនណាបាទភូមិកលាដើមបាទភូមិកលាគេដាក់ភូមិកលាអញ្ចឹងទៅបាទភូមិកលាបាទកលារស់នោះគេដាក់ភូមិកលាហើយបងប្អូនបានឮខ្ញុំច្បាស់ទេបងប្អូនហ្នឹងឯងបាទហើយខ្ញុំគឺទីមួយមិនមែនថាយើងមានបានអីទេណាបងប្អូនហ្នឹងឯងមិនមែនថាខ្ញុំទុនធានអីអស្ចារ្យទេសំខាន់គឺខ្ញុំត្រូវការរៀនខ្ញុំត្រូវការរៀនខ្ញុំត្រូវការលំហែដើម្បីរៀនឲ្យឆាប់ចាំតែតាមការពិតហ្នឹងបងប្អូនដូចតែបងប្អូនដែរហ្នឹងបាទជួនកាលហ្នឹងក៏ខ្ញុំមិនហ៊ាននឹងដើរឲ្យអស់លុយអស់កាក់ផងបាទស្ដាយតែបើមុខមកហើយគឺហ៊ានមកមុននឹងឡាយថានិយាយបានវែងបងប្អូនពងឲ្យនៅថ្ងៃផងបាទឥឡូវយប់បាត់បាទតែមេឃជ្រាកតន្តិចយប់បាត់យប់បាត់ហើយស្ដាប់ស្នូបងប្អូនហ្នឹងហើយទឹកហូរវូវូវូហ្នឹងឯងហើយអង្គុយតាមថ្មតាមអីចឹងអារម្មណ៍ស្ងប់អារម្មណ៍ស្ងប់ហើយបាទសិនណាយើងអង្គុយតាមអញ្ចឹងបងប្អូនហ្នឹងយើងឃើញអីយើងកុំទៅខ្លាចទេបងប្អូនឃើញពូតព្រាបីសាចអីខ្លាចគេមិនមកឲ្យយើងទេបើសិនតែយើងត្រង់នេះខាងចេញចេញយើងច្បាស់លាស់គេមិនមកចិត្តយើងទេគេខ្លាចបាទសួស្តីបងប្អូនបាទសួស្តីហេនីបាទសួស្តីអញ្ចឹងក៏ថ្ងៃមិញយកត្បូងមកឲ្យមើលតែខ្ញុំមិនហ៊ានបង្ហាប់ទេបងប្អូនគាត់ថាចិត្តខ្ញុំស្រឡាញ់5ក្រាត់ហ្នឹងក៏ខ្ញុំទិញតម្លៃសមរម្យដែរ
ពំសបយវាឆាំងបាទវាប្រេះបែកណាតែយើងឆ្នៃបាទអាចមានពលឺបាទអាចមានពលឺខ្លះមិនមែនថាអត់ទេបងប្អូនហ្នឹងហើយដល់បន្តិចទៅឡើងបងប្អូនហ្នឹងបាទដល់បន្តិចទៅឡើងយើងដល់បន្តិចទៅឡើងហើយជាងឆ្នៃបាឡាំលោកស្អាតបងប្អូនបាឡាំវិញវាស្អាតខ្ញុំចង់ឡាំបន្តិចចង់ឆ្នៃបន្តិចជាមើដល់សិនបងប្អូនហ្នឹងដល់ឲ្យវាឡើងទឹកតិចសិនតែបើតាមផាខ្ញុំមិនចង់ដុតទេបងប្អូនអាបងឆៅអញ្ចឹងគឺឡាំទាំងឆៅអញ្ចឹងវាស្អាតកាលណាដុតទៅវាអាចបើវាអាចផ្ទុះវាអាចផ្ទុះចំអាកន្លែងដែលយើងឆាំងបងប្អូនហ្នឹងហើយប្រេះបែកអញ្ចឹងខ្លាចដុតមកខ្លាចតែពេលនេះវាផ្ទុះបែកអញ្ចឹងទៅវាស្ដាយសាច់ត្បូងអញ្ចឹងបើចង់ឲ្យជាងឡាំឆៅហ្នឹងហើយបងប្អូនហ្នឹងឡោមត្បូងខៀវហ្នឹងប្រហែល700ក្របដែរបងប្អូនហ្នឹងបាទមលីកន្លះ2លីដែរមលីកន្លះអីយើងអាចឡោមបានបាទអាចឡោមបានអញ្ចឹងត្បូងធម្មជាតិបងប្អូនកាលណាដែលយើងពាក់ហ្នឹងគឺវាលើកសម្រស់អញ្ចឹងខ្ញុំនិយាយដែរដែរថាបើមនុស្សប្រុសវិញគឺពាក់ត្បូងក្រហមតាមម៉ោង10ឯណាតែបើមនុស្សស្រីឯងបងប្អូនហ្នឹងឯងឆោពាន់រាំងស្រីឯងបាទស្រោបទៅទឹកពណ៌ខៀវពណ៌ខៀវត្បូងខៀវអញ្ចឹងបើសិនណានៅក្នុងសភៅស្រីស្រីច្រើនណាស់មានអំណាចមានមន្តស្នេហ៍បរិវារឬដែកជាហ្នឹងពាក់ត្បូងខៀវមនុស្សស្រីពាក់ត្បូងខៀវបតោងខ្សែកក្តីដាំវែនចិញ្ចៀនក្តីបងប្អូនហ្នឹងហើយអញ្ចឹងគឺត្រូវប្រើពណ៌ខៀវហើយបើមនុស្សប្រុសគឺត្រូវប្រើពណ៌ក្រហមខ្ចីឬក្រហមចាស់ក៏បានដែរបងធម្មជាតិណាបាទហើយខ្ញុំគឺទៅតាមក្បួនពាក់ទៅតាមក្បួនដែរបងប្អូនហ្នឹងហើយនេះណានេះបងប្អូនឯងតាន់បាយតាន់អីទេមួយមួយចង់ងុយដេដាក់កាហ្វេមុនបាទចាលាការវិទ្យាផងបាទនេះណាគេហ៎ចងទៅដាក់រឹងបងបាញ់ចងនឹងមួយទៀតទៅអញ្ចឹងគឺយើងត្រូវការមនុស្សស្រីពាក់ត្បូងខៀវគឺឆោពាន់រាំងស្រីបាទវាស្អាតស្អាតអញ្ចឹងមនុស្សប្រុសច្រើនតែកូចគុណទៅពេញពិលរមិលមើលគឺមនុស្សស្រីពាក់ត្បូងខៀវតែបើសិនតែយើងជាមនុស្សប្រុសគឺបាទស្រីស្រីគេពេញពិលរមិលមើលយើងគ្នាស្រឡាញ់ត្បូងក្រហមបាទអញ្ចឹងបងប្អូនចាំបានចាស់ចាស់គាត់គាត់ថាពាក់ត្បូងមានមន្តស្នេហ៍ឲ្យតែយើងចេះពាក់បងមនុស្សប្រុសពាក់ខៀវរៀងស្អាតបាទតែបើមនុស្សស្រីពាក់ត្បូងខៀវខ្ចីវាស្អីល្អបងប្អូនគេហៅសុភ័ណភាពបាទសុភ័ណភាពស្រស់បោះហើយយើងស្អាតដែរបងប្អូនហ្នឹងបាទហើយខ្ញុំថ្ងៃមិញហ្នឹងក៏តថ្លៃគ្នាដែរគាត់រែងបានបាទក៏រែងបានហ្នឹងក៏យកមកឲ្យខ្ញុំមើលហ្នឹងក៏ខ្ញុំមើលទៅខ្ញុំថ្ងៃយ៉ាងមើលទៅខ្ញុំដឹងថាវាពំសបោវារៀងស្រាំបាទស្រាំទៅក៏ខ្ញុំជាវ5ក្រាត់ហ្នឹងសម្រាប់ឡាំឲ្យបងប្អូនបើខ្ញុំស្អែកខ្ញុំចេញទៅទុកឲ្យជាងឡាំបាទឡាំឡាំបៀអញ្ចឹងយើងឡោមត្បូងខៀវមកទុកឲ្យជាមនុស្សស្រីពាក់អញ្ចឹងឬក៏អាចធ្វើជាបតោង5ក្រាត់មិនទៅធម្មតាទេបងប្អូនតែសាច់ត្បូងគឺវាធ្ងន់តែត្បូងធម្មជាតិណាហើយវាធ្ងន់ដែលខ្ញុំបង្ហាញមុនត្បូងនឹងឲ្យមើលបងប្អូន
តែវាសល់ទឹកបងប្អូនហ្នឹងឯងទឹកធម្មជាតិវាបានដុតអីទេខ្ញុំខ្លាចតែដុតទៅខ្លាចវាប្រេះបងប្អូនហ្នឹងឯងបាទខ្លាចវាប្រេះអញ្ចឹងគឺខ្ញុំត្រូវឡាំឆៅឡាំឆៅត្បូងខ្ញុំអាក្ហមនេះមិនត្បូងវាឡើង4ការ៉ាត់បងប្អូនហ្នឹងឯងដល់ពេលយើងធ្វើការហ្នឹងគេបើកមុខធំពេកវា3ការ៉ាត់ដល់3ការ៉ាត់វាអត់មានពន្លឺខ្ញុំឲ្យជាងតាមហ្នឹងចាប់ដើមធ្វើចរណៃបាទបាទចរណៃឲ្យមកអញ្ចឹងសម្រាប់សួរលោកគ្រូបាយរីណូគ្រូណៅបាទណៅបាទកុំឲ្យស្ដាប់ទឹកហូររ៉ែរ៉ែអញ្ចឹងអញ្ចឹងខ្ញុំនិយាយបងប្អូនឲ្យតែយើងត្រង់គេឲ្យយើងឃើញបងប្អូនហ្នឹងឃើញក៏យើងមិនខ្លាចអញ្ចឹងគឺខ្ញុំនិយាយនៅទឹកដីហ្នឹងគឺជាការពិតបងប្អូនតែជួនជាកាឡាណាបងប្អូនកំមុំណាបាទឃើញចងប៉ាំងបាទពងអញ្ចឹងទៅខ្ញុំដូចទឹកកាលណាអានេះយល់សពបងប្អូនណាតើយល់សពដូចប៉ិតអញ្ចឹងបងប្អូនណាកាលណាថាយើងរៀលលឺថានៅអញ្ចឹងហ្នឹងគាត់ទៅសាយដាក់យើងអាទឹកស្រក់តាមជើងសក់ហើយក៏បាត់លើអញ្ចឹងទៅបាទហើយអញ្ចឹងគឺខ្ញុំមកកន្លែងដែរចង់ឲ្យថាបានឃើញអញ្ចឹងស្រស់ស្រស់អីណាបាទឃើញចឹងស្រស់ស្រស់អីឈោនិយាយគ្នាចឹងមិនដឹងសុបាយចិត្តប៉ុណ្ណាតែគេមានទេបាទខ្ញុំដឹងតែមិនហ៊ានទេបាទសុស្ដីបាទសុភ័យជីវិតលីមដាលីមបាទសុស្ដីទំឃើញលោកកមិនបងប្អូនបាទបាទអរគុណច្រើនបាទលឺច្បាស់អរគុណច្រើនបាទបងប្អូនទទួលទានអីឯណោះបាទបានមកហូបអីខ្ញុំនៅនេះក្រៀមក្រោះបងប្អូនហ្នឹងហើយបាទក្រៀមក្រោះក្រៀមក្រោះបងប្អូនហ្នឹងនិយាយពីឡានចុះមកចណោតបងប្អូនហ្នឹងចណោតមកក៏បត់ទៅតាត់បាយអាជួកាងក្រោបនេះបាទនៅសល់មួយហៀងបាយមួយហៀងពោះដែរបាទវិញគោពោះខ្ពស់ដែរតែវាមកដូចតែវាផ្លាតណាវាផ្លាតដុំថ្មទៅផាំងអញ្ចឹងទៅអាដុំថ្មនឹងវាលោតទៅចូលចំអាកាងជាន់យើងហ្នឹងបាទបែកកស៊ូបែកជ័រវាអត់អីទេបងប្អូននឹងបាយយើងដោះសងខាងឲ្យស្មើគ្នាអញ្ចឹងជិលទិញដាក់ជិលទិញអញ្ចឹងបោះតាំងបងប្អូនហ្នឹងក៏ងាយមិញចូលទៅទិញតារតង់គេ4x5 4x6 4x5 ហ្នឹងបងប្អូន3x5អញ្ចឹងយើងយកមកដើម្បីប្រកប្រកពីលើពេលភ្លៀងយើងប្រកពីលើអញ្ចឹងបងប្អូនហ្នឹងហើយគាត់ទំនេរអញ្ចឹងក្មេងខ្មាំងគេរែងត្បូងបានច្រើនទៅពេជ្រថៃបងប្អូនបាទពេជ្រថៃមកកច្រែងមកកច្រែងនេះ4-10កតិច4-5កតិចបងប្អូនខ្ជិលនឹងរើបងប្អូនណាតែខ្ញុំនិយាយពេជ្រថៃបងប្អូនហ្នឹងហើយពេជ្រខ្មៅយើងពេជ្រធម្មជាតិយើងហ្នឹងសាច់រឹងដូចគ្នាអញ្ចឹងបាទឆ្នៃធ្វើអញ្ជៀនវ៉ែនណាមនុស្សស្រីបងប្អូនហ្នឹងហើយបាទដាក់ដាំបាទអញ្ចឹងតើហើយឡោមពេជ្រថៃនឹងទៅស្អាតណាបងប្អូនអើយបាទយីភ្លើងវិញចរណៃវិញអស់តោះបាទអញ្ចឹងជម្រើខ្ញុំរែងបានខ្ញុំឆ្នៃរួចខ្ញុំនឹងប្រាប់បងប្អូនតើខ្ញុំចែកខ្ញុំត្រូវតែចែកបងប្អូនបូធម្មជាតិហ្នឹងបងប្អូនហ្នឹងឯងបាទតើមិនបានគ្នាច្រើនទេបងប្អូនហ្នឹងឯងអ្នកណាមាននិស័យបានប្រើគឺបានប្រើម្នាក់ពីរគ្រាប់អីចឹងចាំខ្ញុំទិញប្រអប់សិនបាទអញ្ចឹងបងប្អូនចង់ជូនក៏ជូនមិនជូនក៏មិនដឹងធ្វើម៉េចទេអានឹងស្រ័យបងប្អូនទេតើ
ពេលខ្ញុំឡប់ទៅវិញខ្ញុំនឹងធ្វើវីដេអូឡាយហើយខ្ញុំឲ្យបងប្អូនឆាតឆាតចូលណាបាទអញ្ចឹងគឺខ្ញុំចែកម្នាក់ពីរក្របទុកជាអនុស្សាវរីយ៍អញ្ចឹងបងប្អូនចេញទៅខ្លួនឯងចុះអញ្ចឹងគឺខ្ញុំមុនខ្ញុំឲ្យម្នាក់មួយវ៉ែនមួយវ៉ែនហើយអញ្ចឹងកាលណាដល់ឲ្យវាអស់ចែកបងប្អូនអញ្ចឹងទៅក៏យើងចែកបានអ្នកតិចតិចធ្វើក្បាលពីរក្របនឹងធ្វើក្បាលហើយឡោមស្នាយអញ្ចឹងទៅបាទបងក្ហមនឹងខ្ញុំឲ្យពីរក្របបងធម្មជាតិអញ្ចឹងបងប្អូនធ្វើអាក្បាលដោតក្បាលវិលបាទក្បាល4ជ្រុងក្បាលជាការ៉េតែដាំត្បូងនឹងមួយក្របទៅវាស្អាតបងប្អូនតើខ្ញុំដាស់សិនបានខ្ញុំឲ្យបងប្អូនហ្នឹងហើយខ្ញុំដាស់សិនបងប្អូនមាននិស័យបានប្រើយកទៅរោស៊ីលក់ដូរបាទគឺគេពេចប៉រមិលមើលហើយអញ្ចឹងគេថាអឺគេហៅលិនថោងបងប្អូនហ្នឹងហើយលិនថោងត្បូងពេជ្រអញ្ចឹងគឺមានមេគេលិនថោងត្បូងពេជ្រហ្នឹងបាទមានសេវលីត្បូងពេជ្រសេវលីទ្រពសេវលីមាសសេវលីកែវកងសេវលីភោជនីអាហារសេវលីហ្នឹងបងប្អូនហ្នឹងហើយអញ្ចឹងគឺមានមេបនគេបាទសួស្តីបងបាទសួស្តីបាទយ៉ាងបាទបាទសុជីនបាទបាទសួស្តីបាទអញ្ចឹងគឺខ្ញុំថាឲ្យគឺខ្ញុំឲ្យបងប្អូនហ្នឹងហើយតែបងបាទណល់គឺខ្ញុំឲ្យមកក្រេខ្ញុំជូនគាត់មកក្រេហើយថាទៅជួបគាត់ហ្នឹងក៏គាត់រវល់ណែណោទៅក៏មិនបានហើយជាមើខ្ញុំសុំក្លំដើមច័ន្ទគេបងប្អូនហ្នឹងសុំឲ្យបងតើបានជួបអ្នកយាមផងហ្នឹងហើយសុំគេបានបាទបងប្អូនដាច់សេវាហ្នឹងហើយខ្ញុំបាញ់ Wi-Fi ទេបងប្អូនហ្នឹងហើយបាញ់ Wi-Fi ទេបាទខ្ញុំបាញ់ Wi-Fi ទេណាបងប្អូនហ្នឹងអញ្ចឹងគឺខ្ញុំចាយបានម្នាក់ពីរក្របខ្ញុំដាស់ឲ្យគ្រប់ថ្ងៃបងខ្ញុំសិនបងប្អូនហ្នឹងហើយគ្រប់ថ្ងៃហើយគឺខ្ញុំត្រូវឡាយចាយម្លេះបងប្អូនណាដែលមាននិស្ស័យគឺបានពីរក្របហ្នឹងអាចធ្វើចិញ្ចៀនប្រចាំចិត្តក៏បានដែរបងប្អូនដាក់វ៉ែននៅមួយក្របហ្នឹងបានដែរឡោមស្នាយទៅស្នាយល្អណាបងប្អូនបាទបើអាចបានពេកថៃកាន់តែពិសេសអញ្ចឹងយើងដាក់ចិញ្ចៀនប្រចាំចិត្តទៅចិញ្ចៀនប្រចាំចិត្តគ្នាអញ្ចឹងទៅម្នាក់មកវងអញ្ចឹងទៅអញ្ចឹងខ្ញុំឲ្យនឹងវាចូល4លី5លីដែរបងប្អូនមកថាយើងអាចដាំទៅឃើញស្អាតទីមួយអារម្មណ៍ស្រស់ស្រាយបងប្អូនបានលឺទឹកធ្លាក់បាទទឹកធ្លាក់អញ្ចឹងទៅយើងស្រស់ស្រាយបើថាយើងរៀនយើងអីអញ្ចឹងទៅធ្វើអារម្មណ៍យើងស្ងប់ដូចថាទីមួយទោះបីគេថាមិនក៏មិនខឹងដែរបងប្អូនសំខាន់យើងបានធ្វើល្អដល់ខ្លួនយើងហើយយើងអត់មានប៉ះពាល់ដល់បងប្អូនណាទេអញ្ចឹងគឺយើងនិយាយផ្ទាល់ខ្លួនខ្ញុំមានឱកាសបកស្រាយចែកលេខពីនេះពីនោះបាទវាស្លូបងប្អូនហ្នឹងហើយបាទអ៊ីនធឺណិតវាអត់ដំណើរការទេបងប្អូននេះបាទវាស្លូទេបងប្អូនណាក៏សុំតោះអឺអីនោះហ្នឹងក៏អ៊ីនធឺណិតវារៀងឡើងចុះបងប្អូនហ្នឹងសង្ឃឹមថាបងប្អូនហ្នឹងហើយខ្ញុំឡប់ទៅវិញខ្ញុំនឹងបើកការឡាយថ្ងៃអង្គារ
ហើយអង្គាថាមានវិស័យត្រូវតែបាទបាទបាទត្បូងហ្នឹងគឺធម្មជាតិណាបងប្អូនមិនមែនយកត្បូងជ័រត្បូងអីត្បូងបរាំងត្បូងអីអត់ទេណាបងប្អូនត្បូងស្លយយកឲ្យបងប្អូនទេបាទគឺធម្មជាតិបងប្អូនណាមានវិស័យបានប្រើបាត់វិស័យគឺអត់ប្រើហើយសំបីតែត្បូងបងប្អូនណាបើសិនថាឲ្យតែធម្មជាតិបងប្អូនតែខ្ញុំដាស់ឲ្យបងប្អូនយកទៅផ្លែសេវាផាត់ផាយបងប្អូនណាធ្វើវ៉ែណាបងប្អូនណាតែមកក្របឡោមស្នាយអញ្ចឹងទៅបងប្អូនណាបានពាក់ទៅទលក់ដោអញ្ចឹងទៅគឺស្អាតស្អាតអញ្ចឹងថ្ងៃអង្គារណាបងប្អូនណាកុំភ្លេចហ្នឹងហើយខ្ញុំឡាយពេលថ្ងៃបងប្អូនជួយចូលមើលកុំភ្លេចសៀបាទណាចូលមើលនៅពេលថ្ងៃហ្នឹងកុំភ្លេចសៀបងប្អូនអាចឆាតមកមុនទម្លាក់លេខមកមុនគឺខ្ញុំឲ្យមុនបាទគឺខ្ញុំដាក់បង្អប់ឲ្យស្អាតបាទខ្ញុំរកប្រអប់ឲ្យស្អាតចំនួនតែ2គ្រាប់ទេបងប្អូនហ្នឹងហើយគេហៅជៀនប្រចាំចិត្តបាទយកដល់ឡោមស្នាយទៅបាទស្នាយល្អណាកុំឲ្យយកស្នាយអន់មកស្នាយល្អទៅវាមានចរណៃវាស្អាតអញ្ចឹងឡោមនឹងត្បូងខៀវត្បូងក្រហមចាស់អាយពាក់បានហើយបងប្អូនហ្នឹងហើយចាយទឹកខ្ចីដែរបងប្អូននៅរៀនការទ្របដែរការទ្របបងប្អូនហ្នឹងវាចាស់ជាងនេះបងប្អូនហ្នឹងតើស្អាតបងប្អូនបាទស្អាតពេជ្រពេលរមិលមកហ្នឹងគឺស្អាតចង់កុំភ្លេចណាបងប្អូនណាហ្នឹងហើយខ្ញុំនឹងចែកម្នាក់បានតែ2គ្រាប់ទេបងប្អូនណាអញ្ជើញប្រចាំចិត្តថ្ងៃអង្គារថ្ងៃត្រង់ហូបបាយរួចខ្ញុំនឹងការឡាយណាបងប្អូនណាអញ្ចឹងបងប្អូនកុំភ្លេចណាបាទថ្ងៃហ្នឹងគឺបងប្អូនត្រូវទៅជួយសៀអ្នកណាមានវិស័យគឺបានត្បូងហើយត្បូងគឺយើងដាស់ឲ្យត្រឹមត្រូវមិនមែនជាតែឲ្យបងប្អូនជាតែឲ្យទេបងប្អូនហ្នឹងដើម្បីអីបងប្អូនរស់ស៊ីមានបាទបងប្អូននឹកអនុស្សាវរីយ៍ដែលខ្ញុំចែកលេងដែរហើយរឿងសេវាវិរៀងឡាលអួលតិចបងប្អូនណាបាទសេវាវិរៀងដូចថាងាកងាកទៅវាឡើងចុះនៅក្នុងព្រៃបងប្អូនណារាមានសេវាសារោកន្លែងកន្លែងណាមានសេវាអញ្ចឹងទៅយើងក៏ចាប់កន្លែងហ្នឹងឯនឹងទៅបងប្អូនណាសង្ឃឹមថាបងប្អូនថ្ងៃគេចូលមើលអស់គ្នាហ្នឹងហើយបងប្អូនហើយសង្ឃឹម